ក្នុងពិធីបិទទិវាជាតិអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈលើកទី7ឆ្នាំ2024ក្រោមប្រធានបទ TVET រៀនឲ្យចប់ឲ្យចេះឲ្យមានការងារនេះរសៀលថ្ងៃទី16ខែមិថុនាឆ្នាំ2024នេះនៅមជ្ឈមណ្ឌលសន្និបាតនិងពិព័រណ៍កោះពេជ្រឯកឧត្តមហ៊ុនសួររដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានបញ្ជាក់ថាតាមរយៈរបាយការណ៍ដែលអ្នកបានចូលរួមទិវាជាតិក្នុងឆ្នាំនេះមានចំនួនសរុបប្រមាណ 65,000 នាក់បកិតទាំងការរៀបចំទាំងនៅថ្នាក់ជាតិនិងថ្នាក់ក្រមជាតិតែចំនួននេះមានការកើនឡើងយ៉ាងខ្លាំងបើធៀបទៅនឹងឆ្នាំដំបូងដែលមានអ្នកចូលរួមប្រមាណតែ 30,000 អ្នកតែប៉ុណ្ណោះហើយកំណើនទ្វេគូនេះបានបង្ហាញឲ្យយើងឃើញថាសាធារណជននិងអ្នកពាក់ព័ន្ធផ្សេងទៀតជាពិសេសសិស្សានុសិស្សបាននឹងកំពុងងាកមកចាប់អារម្មណ៍លើវិស័យអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈកាន់តែច្រើនជាងមុនអាដាមហេងសួរបានថ្លែងអំណរគុណដល់ជ្រាលជ្រៅបំផុតគោរពជូនចំពោះសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាចំពោះការគាំទ្រយ៉ាងពេញទំហឹងដល់ការអភិវឌ្ឍវិស័យអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈនិងបានថ្លែងអំណរគុណដល់គ្រប់ក្រសួងស្ថាប័នពាក់ព័ន្ធអង្គការវិស័យឯកជនដៃគូអភិវឌ្ឍនិងគ្រប់ភាគីពាក់ព័ន្ធទាំងអស់ដែលបានចូលរួមចំណែកយ៉ាងសកម្មក្នុងការអភិវឌ្ឍវិស័យអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈកន្លងមកជាពិសេសការចូលរួមសកម្មក្នុងការអនុវត្តកម្មវិធីបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈនិងបច្ចេកទេសដល់យុវជនមកពីគ្រួសារក្រីក្រនិងគ្រួសារងាយរងហានិភ័យនៅទូទាំងប្រទេសចំនួន 1.5 លាននាក់ក្នុងកម្រិតសញ្ញាបត្របច្ចេកទេសនិងវិជ្ជាជីវៈ1ហើយសង្ឃឹមថាទិវាជាតិការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសរបស់យើងដែលនឹងធ្វើនៅរៀងរាល់ឆ្នាំជាបន្តបន្ទាប់ទៀតនៅពេលខាងមុខនេះកាន់តែមានការចូលរួមពីគ្រប់ក្រសួងស្ថាប័នដៃគូអភិវឌ្ឍដៃគូពាក់ព័ន្ធទាំងអស់ហើយនឹងគ្រឹះស្ថានអប់រំក៏ដូចជាគ្រឹះស្ថានបណ្ដុះបណ្ដាលទាំងអស់កាន់តែច្រើនថែមទៀតហើយស្នាដៃក៏ដូចជាសមិទ្ធផលដែលយើងនឹងដាក់តាំងបង្ហាញនឹងក្លាយទៅជាស្នាដៃមួយដែលមានប្រយោជន៍សម្រាប់ជួយទៅដល់ឧស្សាហកម្មជួយទៅដល់សកម្មភាពកសិកម្មហើយនឹងសេវាកម្មនៅកម្ពុជាយើងហើយក៏សង្ឃឹមថាជីវិតនឹងទទួលបានការគាំទ្រកាន់តែច្រើនហើយទទួលបានការជឿទុកចិត្តកាន់តែខ្ពស់ពីវិស័យឯកជនពីដៃគូពាក់ព័ន្ធហើយសង្ឃឹមថាគ្រឹះស្ថានជីវិតរបស់យើងទាំងអស់នឹងក្លាយទៅជាគ្រឹះស្ថានជីវិតដែលមានភាពច្នៃប្រឌិតហើយអាចផ្សារភ្ជាប់ជាមួយនឹងវិស័យឯកជនវិស័យឯកជនអាចប្រើប្រាស់អគារជីវិតជាកន្លែងដើម្បីបណ្ដុះបណ្ដាលទៅតាមកម្មវិធីតម្រូវការជាក់ស្ដែងដែលវិស័យឯកជនត្រូវការតែម្ដងធីវេតមិនមែនជាកម្មសិទ្ធិរបស់បុគ្គលណាមួយនោះទេវិស័យឯកជនស្ថាប័នពាក់ព័ន្ធទាំងអស់សូមស្វាគមន៍ចំពោះការតាក់ទងមកក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបើសិនជាត្រូវការបន្ទប់រៀន2ថ្នាក់3ថ្នាក់នៅចុងម៉ោងថ្ងៃសៅរ៍ថ្ងៃអាទិត្យឬចុងម៉ោងយប់គឺក្រសួងនឹងពិនិត្យពិចារណាដើម្បីសហការជាមួយសមាគមនោះជាមួយនឹងរោងចក្រនោះដើម្បីបើកកម្មវិធីបណ្ដុះបណ្ដាលដែលចំជាក់ស្ដែងដែលវិស័យឯកជនឬក្រុមហ៊ុននោះចង់បានតែម្ដងសូមចាត់ទុកធីវេតជាកន្លែងដែលជួយទៅដល់វិស័យឯកជនជាកន្លែងដែលស្វាគមន៍ទៅដល់វិស័យឯកជនក្នុងការសហការគ្នាហើយក៏សង្ឃឹមថាគ្រូរបស់យើងកាន់តែមានភាពបតិកលាជាមួយនឹងវិស័យឯកជនធ្វើម៉េចដើម្បីឲ្យវិស័យឯកជនផ្ដល់ឱកាសកម្មសិក្សាទៅដល់សិស្សរបស់យើងបន្ថែមទៀតហើយក៏សង្ឃឹមថាសិស្សរបស់យើងនឹងមានចក្ខុវិស័យហើយចេះធ្វើការងារជាក្រុមកសាងបាននូវស្នាដៃមួយដែលកាន់តែល្អឥតខ្ចោះដោយផ្អែកលើស្នាដៃដែលរៀមច្បងរបស់យើងដែលសិស្សច្បងរបស់គាត់បានធ្វើនៅក្នុងឆ្នាំបន្តបន្ទាប់កន្លងទៅឆ្នាំកន្លងទៅតលតែផលិតផលនោះទទួលបានមេដៃសរសើរគ្រប់គ្នាចាំយើងអភិវឌ្ឍទៅកសាងស្នាដៃអ្វីថ្មីបន្ថែមទៀតអាដាមរដ្ឋមន្ត្រីបានលើកឡើងថាធីវេតជាស្ពានចម្លងមួយដែលត្រូវការរយៈពេលខ្លីប៉ុន្តែមានកម្មវិធីបង្រៀនក៏ដូចជាម៉ោងរៀនបត់បែនដែលអាចផ្ដល់ឱកាសឲ្យយុវជនក៏ដូចជាកម្មករនិយោជិតនិងបុគ្គលទាំងនៅក្នុងប្រព័ន្ធនិងក្រៅប្រព័ន្ធអាចជ្រើសជាកន្លែងសម្រាប់បណ្ដុះបណ្ដាលជំនាញរបស់ខ្លួនក៏ដូចជាសម្រាប់ដំឡើងកម្រិតជំនាញបន្ថែមទៀតបានឬមួយក៏អាចធ្វើការផ្លាស់ប្ដូរជំនាញទៅតាមអ្វីដែលខ្លួនចង់ផ្លាស់ប្ដូរអាដាមរដ្ឋមន្ត្រីបានបន្តទៀតថាដើម្បីឲ្យកម្មវិធី TVET មានការគ្រប់គ្រងកាន់តែផុសផុលបន្ថែមទៀតថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិត្រូវធ្វើសកម្មភាពស្រុះគ្នា
ើបធីវេតអាចបញ្ជ្រាបទៅក្នុងទស្សនៈយុវជននិងសង្គមហើយទទួលយកធីវេតជាស្ពានជាថ្នាលដែលអាចធ្វើឲ្យជីវិតរបស់ប្រជាពលរដ្ឋម្នាក់ៗដែលគ្មានជំនាញពីមុនក្លាយទៅជាអ្នកមានជំនាញមួយយ៉ាងតិចនៅក្នុងជីវិតចំណែកអ្នកដែលធ្លាប់មានហើយក៏ដោយក៏អាចធ្វើការផ្លាស់ប្ដូរជំនាញដើម្បីឲ្យខ្លួនឯងក្លាយទៅជាមនុស្សម្នាក់មានជំនាញមានផលិតភាពស្របតាមតម្រូវការទីផ្សារការងារស្របតាមរចនាសម្ព័ន្ធនៃសេដ្ឋកិច្ចនិងការវិនិយោគថ្មីថ្មីមួយវិញទៀតយើងសង្ឃឹមថាយុវជនដែលទើបតែដល់វ័យចូលទីផ្សារការងារឬជំនាញធីវេតមួយដែលទីផ្សារកំពុងត្រូវការជំនាញដែលប្រើប្រាស់បច្ចេកវិទ្យាជាជំនាញដែលប្រើប្រាស់បច្ចេកទេសហើយធ្វើឲ្យខ្លួនគាត់អាចចាប់យកឱកាសការងារប្រាក់ខែខ្ពស់មានលក្ខខណ្ឌការងារល្អជាងមុននិងមិនប្រើកម្លាំងបាយដូចមុនទៀត Today ISP get connected.